ព្រឹត្តិការណ៍ពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទបេក្ខភាព The Boy Kid Cambodia បាទគឺកុមារីថាស្រីណុចមកសំពះអរគុណអ្នកគ្រូពេទ្យដែលផ្ដល់សម្លៀកបំពាក់ឲ្យខ្លួនបានទៅប្រឡងចម្រៀងបាទមកថ្មីថ្មីនេះបងអូនស្រីម្នាក់បាទឈ្មោះថាស្រីណុចបាទដែលជាបេក្ខភាពប្រឡងកម្មវិធី The Boy Kid Cambodia បាទត្រូវបានមហាជនជាច្រើនមានក្តីអាណិតអាសូរយ៉ាងខ្លាំងក្រោយប្អូនស្រីបានធ្វើការរៀបរាប់អំពីជីវិតពិតរបស់ប្អូនស្រីឲ្យមហាជនបានដឹងបាទបន្ទាប់ពីបានស្ដាប់នៅរឿងរ៉ាវដ៏សែនកំសត់របស់ប្អូនស្រីហើយមានមហាជនបានស្រក់ទឹកភ្នែកដោយមិនដឹងខ្លួនឡើយបាទបើយ៉ាងណាមិញនៅពេលដែលប្អូនបាទបានរៀបរាប់រឿងរ៉ាវជីវិតខ្លួនបែបនេះហើយមានចំណុចមួយបាទធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនោះគឺមនុស្សបាទបាទសំដៅគឺមុនពេលបងអូនស្រីឡើងមកប្រឡងបាទបងអូនប្រាប់ថាបងអូនមិនមានសម្លៀកបំពាក់សម្រាប់មកប្រឡងនោះទេបាទតែមានអ្នកគ្រូពេទ្យចិត្តល្អម្នាក់បាទគឺបានឲ្យរោគមួយដល់បងអូនស្រីដើម្បីចូលរួមប្រឡងបាទហើយបងអូនស្រីពិតជាសប្បាយចិត្តយ៉ាងខ្លាំងបាទទន្ទឹមនឹងនេះផងដែរបាទតើបីជាបងស្រីថាស្រីណុចបាទមិនបានជាប់នៅវគ្គបន្តក៏ពិតមែនប៉ុន្តែបងស្រីត្រូវបានមហាជនជាច្រើនអាណិតស្រឡាញ់និងជួយបងស្រីឲ្យមានជីវភាពល្អប្រសើរដូចគេដូចអញផងដែរបាទជាក់ស្ដែងថ្មីថ្មីនេះពេលទៅដល់ស្រុកកំណើតភ្លាមបាទបងស្រីថាស្រីណុចបានយកផ្លែឈើមួយថងធំបាទទៅជូនដល់អ្នកគ្រូពេទ្យបាទដែលបានផ្ដល់រ៉ូបមួយឈុតបាទមកឲ្យបងអូនពាក់ឡើងមកឡើងប្រឡងបាទបាទឲ្យបងអូនស្រីធ្វើនេះគឺចង់បង្ហាញដល់ពីការដឹងគុណនិងអរគុណបាទដល់អ្នកគ្រូពេទ្យដែលបានជួយបងអូនផងដែរបាទបាទអញ្ចឹងកុមារីថាស្រីណុចបាទគឺជាមនុស្សបាទដែលមានកតញ្ញូបាទដឹងគុណបាទចំពោះអ្នកដែលធ្វើគុណចំពោះខ្លួនបាទអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកបាទសូមជួយចុច Subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំផងដែរបាទសូមអរគុណសូមគោរពលា